អឡលូស្រីអ្នកនាងកញ្ញាជាទីមេត្រីសូមស្វាគមន៍មកកាន់ផេកផ្លូវការរបស់ក្រុមហ៊ុនសបូអាម៉ាប់សូមចែករំលែកនៅចំណេះដឹងតកតងអំពីហេតុផល6យ៉ាងដែលអ្នកគួរញ៉ាំកាហ្វេជារៀងរាល់ថ្ងៃហេតុផលទី1ក្លិនកាហ្វេអាចជួយបំបាត់ភាពធុញថប់ចេញពីក្នុងខ្លួនរបស់អ្នកហេតុផលទី2ក្លិនកាហ្វេជួយសម្អាតជាតិពុលចេញពីថ្លើមជាពិសេសអ្នកដែលទើបនឹងញ៉ាំស្រារួចហេតុផលទី3ការញ៉ាំកាហ្វេជួយឲ្យអារម្មណ៍របស់អ្នករីករាយនិងស្រស់ថ្លាហេតុផលទី4ការទទួលទានកាហ្វេអាចជួយឲ្យអ្នកការពារពីជំងឺមហារីកស្បែកហេតុផលទី5ការទទួលទានកាហ្វេអាចជួយឲ្យអ្នកសកម្មក្នុងការងារនិងសកម្មភាពជាប្រចាំហេតុផលទី6ការញ៉ាំកាហ្វេជួយឲ្យខួរក្បាលរបស់អ្នកកាន់តែឆ្លាតវៃចាទាំងអស់នេះគឺជាចំណេះដឹងខ្លីៗនៃសារៈប្រយោជន៍នៃការទទួលទានកាហ្វេប៉ុន្តែក្រុមហ៊ុនសាប៊ូអាម៉ាប់សូមធ្វើការក្រើនរំលឹកផងដែរថាការទទួលទានមិនគួរទទួលទានច្រើនពេកទេប្រសិនបើអ្នកទទួលទានច្រើនហួសកម្រិតនឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពផងដែរសូមអរគុណសម្រាប់ការចំណាយពេលវេលាស្ដាប់និងអត្ថបទខ្លីៗរបស់យើងខ្ញុំជួបគ្នានៅឱកាសក្រោយសូមអរគុណ